អានេះចេកពុកម៉ែបងប្អូនចេកគេលក់អាអាល្អល្អនៅខាងលើគេពយួរណាតែដល់ទៅពេលអានេះគឺវាចូលចាស់ហើយអញ្ចឹងគេលក់រៀងថោកណាបងប្អូនហ្នឹងហើយបងប្អូនបាទនេះពោតពោតប្រាំងបងប្អូនហ្នឹងពោតប្រាំងនៅប្រទេសអូស្ត្រាលី1គីឡូ9ដុល្លារណា ពពាយពពាយពពាយ25ដុល្លារពុកម៉ែបងប្អូនម្រះក៏9ដុល្លារដែរហ្នឹងហើយហើយអានេះផ្លែអីគេអានេះ1គីឡូឡើងដល់45ដុល្លារពុកម៉ែបងប្អូនមានមាន10ទៅ14ដុល្លារហ្នឹងហើយ ដៃផាក់គេពុកម៉ែបងប្អូនមិនមែនថោកណាមិនដឹងផង។